សមអាចប្រសិទ្ធិថៃដាក់ពាក្យបណ្ដឹងប្រឆាំងនឹងការគម្រាមកំហែងតាមអ៊ីនធឺណិតក្រោយមានភ ীপ ចម្រងចរាស់នៅក្នុងការជ្រើសរើសនយោបាយរដ្ឋមន្ត្រីថ្មី សមាជិកព្រឹទ្ធសភាថៃលោកសំឆៃសវងកាន់បានប្រកាសថាលោកកំពុងរៀបចំដាក់ពាក្យបណ្ដឹងប្រឆាំងនឹងក្រមអ្នកប្រាស្រ័យប្រើអ៊ីនធឺណិតមួយចំនួនដោយសារលោកនឹងក្រមក្រសាសាបានទទួលការកម្រាមកំហែងតាមអ៊ីនធឺណិតកាន់តែខ្លាំងឡើងខ្លាំងឡើងការកម្រាមកំហែងនេះបានកើតឡើងបន្ទាប់ពីការបរាជ័យនឹងក្នុងការបោះឆ្នោតលើកទី1ពីសំណាក់សមាជិកសុភាតំណាងរាស្ត្រនិងព្រឹទ្ធសភាសម្រាប់ដំណើរនយោបាយរដ្ឋមន្ត្រីទី30របស់លោកភីថាលឹមចរិយរដ្ឋប្រធានគណៈបច្ចំពោះធមុកកាលពីប៉ុន្មានថ្ងៃមុននេះ លោកសំឆៃបានបញ្ជាក់ថាគាត់រួមជាមួយសមាជិកប្រតិភពផ្សេងទៀតកំពុងថត់នៅក្នុងដំណើរការប្រម៉ូទផុសតាំងដែលនាំឲ្យមានការចាត់វិធានការផ្សព្វផ្សាយប្រឆាំងនឹងអ្នកលេងអ៊ីនធឺណិតទាំងនោះអ្នកលេងអ៊ីនធឺណិតទាំងនោះបានធ្វើការកំរាមកំហែងតាមអ៊ីនធឺណិតប្រឆាំងនឹងសមាជិកប្រតិភពនិងក្រុមគ្រួសាររបស់ពួកគេបន្ទាប់ពីកិច្ចប្រជុំរួមគ្នារវាងសមាជិកសភាទាំងពីរសម្រាប់ការបោះឆ្នោតការពីថ្ងៃប្រហស្ កាណុកមានសមាជិកព្រឹទ្ធសភាតែ13រូបប៉ុណ្ណោះដែលបានគ្រប់គ្រងលោកភីថាគណៈសមាជិកព្រឹទ្ធសភា159រូបបានដកខ្លួនមិនបោះឆ្នោតហើយ34រូបផ្សេងទៀតបានបោះឆ្នោតប្រឆាំងតែម្ដងលោកសំឆៃសពងកាន់ផ្ទាល់ក៏មិនគ្រប់គ្រងឲ្យលោកភីថាលឹមចរនរ័ត្នបានឡើងធ្វើជានាយករដ្ឋមន្ត្រីថ្មីដែរលោកសំឆៃបានកាត់សម្គាល់ថាចាប់តាំងពីពេលនេះមក អ្នកគមត្រគណៈបច្ចំពោះទៅមុខមួយចំនួនធំបានប្រើការបង្ហោះសារផ្សាយបាត់សម្ដៅលើគាត់ក្នុងក្រុមគ្រួសាររបស់គាត់ហើយសំបីតែកណេដី Instagram របស់កូនប្រុសគាត់ក៏បានคล้ายតែជាគោលដៅផងដែរលោកបានបន្ថែមថាសមាជិកប្រតិសភាតន្ត្រីដែលបានជួបរឿងស្រដៀងស្រដៀងគ្នានេះនឹងចូលរួមជាមួយគ្នានៅក្នុងការដាក់ពាក្យបណ្ដឹងយោងតាមលោកស៊ុំឆៃ ព <Siser> ួកគេនឹងបញ្ជូនផុសតាងដែលប្រម៉ូទបានទៅអង្គភាពបង្រក្រាបអ ுக ្រិតកម្មបច្ចេកវិទ្យាដើម្បីទទួលបានជំនួយបន្ថែមនេះបើតាមការយេការបស់កសែតបាំងកបោះនាំមកជូនលោកអ្នកដ ாய் ក្រុមហ៊ុន OS3 World Marketing Cambodia សំភ័អសុខភាពឧត្តមភាព Infinix 3មិនចាក់មិនលាបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះហារ៉ាភពជុំ Body Serum ស្បែកសោះស្អាតក្លិនករអូបនឹងជឿជា